cleverest creature in this សូមជូន entire រឿង forest. តចកដែលមានមោទនភាពនៅក្នុងព្រៃពណ៌បៃតងមួយមានតចកឈ្មោះឡុកឡុកវាជាសត្វដែលវៃឆ្លាតនិងរហ័សរហួនជាងសត្វជាច្រើនទៀតរៀងរាល់ពេលដែលវាឈ្នះនរណាម្នាក់វាតែងនិយាយសើចចំអកលក់លើអ្នកដទៃថាគ្មាននរណាអាចយកឈ្នះខ្ញុំបាននោះទេសត្វដទៃក៏ចាប់ផ្ដើមមិនសប្បាយចិត្តជាមួយនឹងវាពួកគេបានចាប់ផ្ដើមជៀសវាងពីឡុកឡុកព្រោះវាមានមោទនភាពខ្លាំងពេកនៅថ្ងៃមួយមានការប្រណាំងរត់ជុំវិញព្រៃឡុកឡុកទៅសារខ្លួនឯងថាខ្ញុំនឹងអាចឈ្នះជាមិនខានក៏ប៉ុន្តែនៅពេលប្រណាំងបានចាប់ផ្ដើមវាបានរត់យ៉ាងលឿនដូចជាខ្យល់ព្យុះក៏ប៉ុន្តែទៅដល់ពេលកណ្ដាលផ្លូវវាបាននិយាយថាខ្ញុំឈ្នះហើយមិនបាច់រត់បន្តទៀតនោះទេវាក៏បានដើរចូលទៅក្រោមម្លប់ដើមឈើដើម្បីសម្រាកភ្លាមនោះដែរសត្វក្រពើតូចនិងសត្វកណ្តុរបានបន្តរត់ហើយបានយកឈ្នះសត្វចកឡុកឡុកទៀតឡុកឡុកវាមានការភ្ញាក់ផ្អើលជាខ្លាំងវាឃើញខ្លួនឯងចាញ់ហើយសោកស្ដាយចិត្តជាខ្លាំងវាបាននិយាយយ៉ាងសប្បុរសថាខ្ញុំបានរៀនថាការមានមោទនភាពលើខ្លួនឯងជ្រុលពេកនោះវានឹងធ្វើឲ្យខ្ញុំបាត់បង់អ្វីដែលល្អចាប់តាំងពីថ្ងៃនេះខ្ញុំនឹងធ្វើខ្លួនឲ្យល្អជាងមុននិងយកចិត្តទុកដាក់ជាងមុនពីពេលនោះមកឡុកឡុកបានក្លាយទៅជាមិត្តដ៏ល្អនិងសត្វដែលចេះស្ងៀមស្ងាត់ប៉ុន្តែឧស្សាហ៍នៅក្នុងការធ្វើអ្វីមួយសារៈសំខាន់នៃរឿងនេះផងដែរបានបង្រៀនយើងថាការមានមោទនភាពទៅលើខ្លួនឯងពេកនឹងមិនអាចតម្លៃទៅដល់មិត្តភ័ក្តិឬអ្នកដទៃនឹងធ្វើឲ្យយើងបាត់បង់នូវតម្លៃរបស់ខ្លួនឯងតែបើយើងចេះគោរពអ្នកដទៃនិងមិនមានមោទនភាពទៅលើអ្វី I am ដែលលើស simply លុប the ពេក cleverest នោះនឹងធ្វើ creature ឲ្យ in this យើង entire ទទួលបាន forest. ការគោរពពីអ្នកដទៃផងដែររឿងខ្លាឃ្មុំរាប់ស្ករត្នោតថ្ងៃមួយមានខ្លាឃ្មុំតូចមួយឈ្មោះហ្វាបានឃើញដើមស្ករត្នោតមួយនៅក្បែរផ្ទះរបស់គេបានយកថង់តូចមួយប្រមូលស្ករត្នោតនោះគេចាប់ផ្ដើមរាប់1 2 3 4វាបានដាក់ផ្លែស្ករត្នោតចូលទៅក្នុងថង់បានចំនួន4បន្ទាប់មកមានសត្វកណ្តុរតូចមួយមកជួយវាពួកគេក៏នាំគ្នាចាប់ផ្ដើមរាប់បន្ត5 6 7 8ឥឡូវនេះពួកគេប្រមូលបានផ្លែស្ករត្នោតចំនួន8ផ្លែរួមគ្នាហ្វាបានញញឹមហើយនិយាយថាយើងនាំគ្នាចែកផ្លែស្ករត្នោតនេះទៅឲ្យមិត្តរបស់យើងទាំងពីរម្នាក់មួយផ្លែទៅកណ្តុរក៏ចាប់ផ្ដើមរាប់ចែកគ្នា1សម្រាប់ខ្លាឃ្មុំ1សម្រាប់កណ្តុរ1សម្រាប់បង្គា1សម្រាប់ក្រពើតូច1សម្រាប់កង្កែប1សម្រាប់សត្វស្លាបនិងសល់មួយទៀតយើងចែកគ្នាពេលបានបែងចែកអស់សត្វទាំងពីរបានញញឹមទាំងសប្បាយចិត្តព្រោះពួកគេបានរៀនទាំងការចែករំលែកនិងការរាប់លេខសារៈសំខាន់ការរាប់លេខបានទៀងទាត់ជួយឲ្យយើងចែករបស់បានស្មើគ្នាការចែករំលែកធ្វើឲ្យមិត្តភាពរបស់យើងកាន់តែរឹងមាំ